ปิดจิตจัดบอลแน่หมดดอกก้ามไปเฉียบพลิมใส่สะอาดปิดประตัยสราวดีก็บานจับประดามทั่วเรื่องสปาร์สทว่าจมูกนึงก็มาชนะเซนแอปก็โดยเฉียบเพ็กซูนิวระบายยังคิมลงทั่วแก่ลุมอัดพุทธมินีดาราศิลปะขมายเติบแต่หมดดอกประตัยการไปเฉียบระบายยังพลิมมันต้อนบานกระไดพองสลับไตกันแย่ไอ้มิสเกรนคาโบเดียปีพ้นมาภายปีบ่บอกกันแย่ปิดประตัยสราวดีก็บานจับประดามทั่วสกามาพิมมนุษย์ทว่าช่วยตลอดสังคมพลิมแต่หมดดอกดอยเนียงบานโจ๊กตะใจซอมเรสซ์หนึ่งงามอาหารจมูกนึงก็มาเนื้อตีตั้งสลามวยกันไหลนึกนงประตัยการជារបស់យើងនេះអាចចាត់ទុកថាគឺជាសកម្មភាពលើកដំបូងដែលនាងបានធ្វើសម្រាប់ការមកដល់មាតុភូមិកំណើតរបស់ខ្លួនកាលពីថ្ងៃទី2ខែមករាឆ្នាំ2023កន្លងទៅប្រហែលថ្ងៃនេះបន្ទាប់ពីនាងបានជាប់បំពេញបេសកកម្មការងារនៅឯក្នុងប្រទេសថៃក្រោយពីទទួលបាននៅភាពជោគជ័យជាប៉ែកខានារីជាប់លំដាប់រងទី5នៅក្នុងកម្មវិធី Miss Grand International 2022ដែលបានធ្វើឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីពពកកញ្ញាដែលមានសម្រស់ស្រស់ស្អាតពេជ្រប្រទេសស្រាវឌីបានធ្វើការបង្ហោះសារនៅក្នុងករណី Facebook របស់ខ្លួនថានាងខ្ញុំពេជ្រវតីស្រាវឌីនៅពេលនេះនាងខ្ញុំមានឱកាសនឹងពេលវេលាបន្តិចបន្តួចនៅក្នុងការបង្កើតគម្រោងធ្វើសប្បុរសធម៌មួយនៅថ្ងៃទី7ខែមករាឆ្នាំ2023គឺពួកយើងរួមគ្នាជាចំណែកមួយជួយទៅដល់សង្គមតាមរយៈការចែករំលែកក្តីស្រឡាញ់ភាពរីករាយជាមួយនឹងក្មេងៗដោយពួកយើងនឹងនាំយកនូវសម្ភារៈសិក្សាមួយចំនួនចែកជូនទៅដល់ក្មេងៗព្រមទាំងបង្កើតនូវភាពស្និទ្ធស្នាលញ៉ាំអាហារជាមួយគ្នាមួយពេលនោះផងដែរហើយនាងក៏បានធ្វើការអំពាវនាវឲ្យមានការចូលរួមចែករំលែកនូវក្តីស្រឡាញ់ទាំងអស់គ្នាផងដែរដោយសារតែមានកុមារជាច្រើនដែលកំពុងតែរងចាំជួយសង្គ្រោះទោះបីជាតិចឬក៏ច្រើនមិនមែនជាបញ្ហានោះទេនេះគឺជាការចូលរួមចែករំលែកជួយទៅដល់សង្គមកម្ពុជាជាការកត់សម្គាល់ក្រោយពីក្រុងមកកនកញ្ញាឯក Miss Grand Cambodia 2022ពេជ្រវតីស្រាវឌីបានធ្វើឲ្យអ្នកគាំទ្រនៅកម្ពុជាពេញចិត្តយ៉ាងខ្លាំងតែម្ដងព្រោះតែនាងជាបេក្ខជនដែលលេចធ្លោប្រកបដោយរូបសម្រស់ភាពឆ្លាតវៃវាងវៃបត់បែននិងមានទេពកោសល្យខ្ពស់នៅក្នុងវិស័យសិល្បៈហើយក្រោយពីបញ្ចប់ការប្រកួតនៅដើមខែវិច្ឆិកាឆ្នាំ2022នាងក៏បានបន្តធ្វើដំណើរទៅកាន់ប្រទេសថៃដើម្បីធ្វើការងារនៅទីនោះដែលត្រូវបានគ្រប់គ្រងរៀបចំដោយស្ថាប័ន Miss Grand នៅប្រទេសថៃហើយទទួលបានការពេញចិត្តនិងការគាំទ្រយ៉ាងច្រើននិងលេចធ្លោខ្លាំងនៅក្នុងចំណោមកញ្ញាឯកម្ចាស់មកកតទាំង10រូបបបកញ្ញាឯកពេជ្រវតីស្រាវឌីបានវិលត្រឡប់មកមិត្តភូមិកម្ពុជាវិញកាលពីថ្ងៃទី2ខែមករាឆ្នាំ2023ដោយមានទស្សនិកជននិងអ្នកគាំទ្រជាច្រើនរូបបានចូលរួមទទួលអបអរសាទរដោយផ្ទាល់នៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញពេជ្រវតីស្រាវឌីបានបង្ហាញនូវអារម្មណ៍រំភើបយ៉ាងខ្លាំងដោយនៅក្នុងនោះនាងក៏បានធ្វើការបង្ហោះសារតាមករណី Facebook របស់ខ្លួននាងថានាងសូមអរគុណចេញពីចិត្តចំពោះការស្វាគមន៍យ៉ាងកក់ក្តៅបំផុតរបស់ប្រជាជនកម្ពុជាចំពោះការវិលត្រឡប់របស់នាងមកកាន់ទឹកដីកំណើតប្រទេសកម្ពុជារបស់ខ្លួនវិញនាងពិតជាមានមោទនភាពយ៉ាងខ្លាំងបំផុតដែលទទួលបានការគាំទ្រនិងស្រឡាញ់ពីសំណាក់មហាជនកម្ពុជាទាំងមូលសមិទ្ធផលដ៏ធំមួយនេះគឺជារបស់ពួកយើងទាំងអស់គ្នានាងស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងបំផុតហើយពីបបកញ្ញាឯកកម្ពុជារបស់យើងបានធ្វើការបង្ហោះសារបែបនេះហើយក៏យើងឃើញថាមានអ្នកគាំទ្រជាច្រើនបានចូលទៅខមមិនលើកសរសើរពីទឹកចិត្តដ៏សប្បុរសធម៌របស់តារាស្រីរូបនេះគ្រប់គ្រប់គ្នាតែម្ដងបានជឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងគឺសូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page Suniu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា